ទេសាភិជនជាទីគោរពព័ត៌មានថ្មីមួយនៅពេលនេះគឺពាក់ព័ន្ធទៅនឹងប្រទេសសិង្ហបុរីដោយសិង្ហបុរីតេទាញការវិនិយោគបាន79ពាន់លានដុល្លារនៅឆ្នាំ2021ដែលរំពឹងថានឹងបង្កើនការងារបានជាង17,000កន្លែងក្នុងរយៈពេល5ឆ្នាំខាងមុខនេះបើយោងតាមការចេញផ្សាយដោយការសែត Channel New Asia រំប្រកាសអភិវឌ្ឍសេតកិច្ចសង្គមបរិយាហាកាថា IDB បានឲ្យដឹងថាប្រទេសសង្គមបរិយាទទួលបានការផ្ដល់ញោបាយទ្រពសកម្មទេចំនួន11.8ពាន់លានដុល្លារសង្គមបរិយាឬស្មើនឹង8.78ពាន់លានដុល្លារអាមេរិកនាឆ្នាំ2021ដែលរំពឹងថានឹងបង្កើនការងារបានជាង17,000កន្លែងនៅក្នុងរយៈពេល5ឆ្នាំខាងមុខនេះបើយោងតាមគេហទំព័រ Channel Asia តួលេខនេះបាន t ្លាក់ចុះខ្លាំងពីចំនួន17.2ពាន់លានដុល្លារសង្គមបរិយាដែលបានផ្ដាច់ ហើយវិនិយោគក្នុងឆ្នាំ2020ដែល EDB បានហៅថាជាលទ្ធផលល្អឥតខ្ចោះមួយដែលខ្លួនមន្តរំពឹងថានឹងទទួលបានម្ដងទៀតនៅឆ្នាំ2021កាសែត Channel New Asia បានរាយការណ៍ថាតួលេខវិនិយោគទ្របសកម្មទេកាលពីឆ្នាំមុននេះមានភាពស្របគ្នាទៅនឹងកលដៅរបស់ EDB ដែលកំណត់ចន្លោះពី8ទៅ10ពលានដុល្លារសហបុរីក្នុងមួយឆ្នាំក្នុងរយៈពេលមួយឆ្នាំទៅរយៈពេលវែងកាវិនិយោគទ្របសកម្មទេសំដៅទៅលើការវិនិយោគមូលធនរបស់ក្រុមហ៊ុនទៅលើហេដ្ឋារចនាសម្ព័ន្ធឧបករណ៍ និងគ្រឿងចាក់របស់ខ្លួននៅក្នុងរបាយការណ៍បុកសរុបការងារប្រចាំឆ្នាំរបស់ខ្លួនដែលបានចែងផ្សាយនៅថ្ងៃពុទ្ធ EDDB បានអោយដឹងថាការចាក់វ៉ាសាំងដល់ជោគជ័យនិងការបើកការធ្វើដំណើរឡើងវិញនៅឆមាសទី2ឆ្នាំមុនបានផ្ដល់ទំនុកចិត្តដល់ក្រុមហ៊ុនអោយវិនិយោគនិងពង្រឹងអាជីវកម្មនៅទីនេះលោកបេស្វាន់ជីនដែលជាប្រធាន EDDB បានមានប្រសាសន៍ថាតួលេខបដិញ្ញាវិនិយោគដ៏ខ្លាំងនៅឆ្នាំ2021គឺជាការបង្ហាញពីកិច្ចឈ្មោះរបស់សង្គមបរិយាថាជាមជ្ឈមណ្ឌលយុទ្ធសាស្ត្រនិង ជាទីតាំងចង្វាក់ផ្គប់គងដ៏សំខាន់មួយសម្រាប់ក្រុមហ៊ុនដែលមកធ្វើអាជីវកម្មនៅតំបន់អាស៊ីនិងសម្រាប់ពិភពលោកកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ